បាទជាដំបូងសូមគោរពជម្រាបសួរលោកគ្រូអ្នកគ្រូបាទនៅក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបបន្ថែមឈ្មោះសិស្សថ្មីឬក៏សិស្សផ្ទេរចូលឬក៏សិស្សរបស់លោកគ្រូអ្នកគ្រូដែលមិនមានគណនីនៅក្នុងថ្នាល PHP របស់យើងបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចចូលទៅកន្លែងបាទចុចព្រួយខាងនេះមកនៅក្នុងទូរស័ព្ទរបស់យើងក៏មានកន្លែងហ្នឹងដែរបាទអញ្ចឹងយើងចុចត្រង់កន្លែងហ្នឹងបន្ទាប់មកយើងជ្រើសពាក្យគ្រប់គ្រងសិស្សបាទនៅពេលដែលលោកគ្រូអ្នកគ្រូជ្រើសពាក្យគ្រប់គ្រងសិស្សលោកគ្រូអ្នកគ្រូនឹងឃើញបាទកន្លែងសញ្ញាលេខបូកបាទមានន័យថាបន្ថែមឬក៏ add បាទអញ្ចឹងលោកគ្រូអ្នកគ្រូចុចអាកន្លែងសញ្ញាលេខបូកហ្នឹងបាទនៅក្នុងទូរស័ព្ទក៏មានដែរពេលដែលយើងចុចត្រង់កន្លែងសញ្ញាលេខបូកហ្នឹងហើយវានឹងឲ្យយើងដាក់ឈ្មោះសិស្សបាទអញ្ចឹងឈ្មោះសិស្សរបស់យើងគឺលោកគ្រូអ្នកគ្រូបញ្ចូលទៅឧទាហរណ៍ខ្ញុំដាក់ឈ្មោះសិស្សកនកៅបាទឈ្មោះសិស្សថ្មីឈ្មោះកនកៅហ្នឹងក៏អត់ទាន់មានគណនីថ្នាល PHP ទេកន្លែងលេខសម្ងាត់ឬក៏ពាក្យសម្ងាត់នេះលោកគ្រូអ្នកគ្រូអាចដាក់ដោយខ្លួនឯងបានដែលងាយស្រួលចងចាំបាទអញ្ចឹងករណីនេះទោះបីលោកគ្រូអ្នកគ្រូអត់ចាំក៏អត់មានបញ្ហាអីដែរឥឡូវខ្ញុំដាក់ឆ្នាំ2025បាទដោយសារឆ្នាំ2025ខ្ញុំដាក់2025ទៅនេះយើងជ្រើសពាក្យបាទ page បាទ page ប្រុសអញ្ចឹងទៅបាទ year WW នេះមានន័យឆ្នាំអញ្ចឹងឧទាហរណ៍គាត់ឆ្នាំ2013បាទដក1ទៅខែ5បាទយើងចុចខែមុនបន្ទាប់មកថ្ងៃគឺតាមក្រោយបាទថ្ងៃទី10អញ្ចឹងទៅបន្ទាប់មកកន្លែងនេះគឺលោកអ្នកគ្រូអាចដាក់រូបថតរបស់សិស្សយើងឲ្យហើយក៏បានដែរឬក៏អត់ទេចាំពេលក្រោយក៏បានដែរបន្ទាប់មកលោកអ្នកគ្រូចុចបន្ថែមបាទក្នុងករណីនេះគឺខ្ញុំអត់បន្ថែមទេដោយសារកន្លែងជ្រើសរើសលុបហ្នឹងគឺវាអត់ទាន់មានពេលបន្ថែមអញ្ចឹងហើយគឺចប់ហើយមានន័យថាឈ្មោះរបស់សិស្សយើងគឺមានហើយអញ្ចឹងពេលដែលចប់ហើយលោកគ្រូអ្នកគ្រូទៅរកឈ្មោះសិស្សនៅកន្លែងណាគឺលោកគ្រូអ្នកគ្រូចុចទៅកន្លែងគ្រប់គ្រងគណនីនឹងដែរបើសិនជាសិស្សនឹងយើងចុចបន្ថែមបាញ់ហើយគឺវាអាចលូតនៅខាងក្រោមនេះបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចពិនិត្យមើលកន្លែងហ្នឹងហើយបើចង់បាន QR code ឲ្យកូនសិស្សដែលយើងបានបង្កើតយើងអាចជ្រើសកន្លែងបង្កើត QR នេះទៅអាចរកឈ្មោះកូនសិស្សបានឬក៏លោកគ្រូអ្នកគ្រូមិនបាច់ចាំឲ្យ QR code ក៏បានដែរយើងអាចយកលេខសម្ងាត់2025មិញហ្នឹងគឺឲ្យគាត់ចូលទៅប្រើប្រាស់បានបាទដោយប្រើ username ហើយនិង password ដូចសិស្សផ្សេងៗទៀតបាទអរគុណច្រើន